Hello everyone, welcome back. Okay ថ្ងៃនេះខ្ញុំបានលើកយកមេរៀនតាក់ទងនឹងពាក្យ nouns ដែលជាថ្នាក់នាមជានាមជាខ្មែរយើងណាពីអង់គ្លេសមកខ្មែរអញ្ចឹងមានបន្តពាក្យទៀតបន្តពីថ្ងៃមុនអញ្ចឹងយើងចូលមើលទាំងអស់គ្នាថាមានពាក្យអីគេខ្លះកុំឲ្យខាតពេលយូរតោះចូលមើលទាំងអស់គ្នា Let's go. Game ល្បែង garbage សំរាម garden សួនច្បារឬក៏ឧទ្យាន gate ច្រកទ្វារ den gift កាដូ girl ក្មេងស្រី girlfriend មិត្តស្រីក៏សង្សារសំដៅទៅលើសង្សារភេទស្រីណា goal គោលដៅ government រដ្ឋាភិបាល grandmother យាយឬក៏ជីដូន grocery គ្រឿងទេស group ក្រុមសម្រាប់ពាក្យនេះអ្នកទាំងអស់គ្នាដោយសារយើងអាសាប្រើច្រឡំណាពាក្យខ្មែរយើងគេថាក្រុមហើយយើងឥឡូវចូលចិត្តតែសរសេរថា group ក៏ពិតខ្មែរយើងសរសេរថាក្រុមពាក្យ group ហ្នឹងគឺពាក្យអង់គ្លេស grow កំណើន guest ភ្ញៀវ guidance ការណែនាំ guide មគ្គុទ្ទេសក៍ guitar ហ្គីតា hair សក់ half ពាក់កណ្ដាល hall រោងឬក៏សាល hand ដៃ hat មួក head ក្បាល health សុខភាព hearing ការស្ដាប់ heart បេះដូង heat កម្ដៅ height កម្ពស់ highway ផ្លូវជាតិផ្លូវល្បឿនលឿន historian ប្រវត្តិវិទូ history ប្រវត្តិសាស្ត្រ home ផ្ទះ homework កិច្ចការផ្ទះ honey ទឹកឃ្មុំ hope ក្តីសង្ឃឹម
hospital hospital មន្ទីរពេទ្យ hotel hotel សន្តាគារ house house ផ្ទះ housing housing លំនៅឋាន ice ice ទឹកកក idea idea គំនិត image image រូបភាព imagination imagination ការស្រមើស្រមៃ impact impact ផលប៉ះពាល់ importance importance សំខាន់ impression impression ចំណាប់អារម្មណ៍ improvement improvement ការកែលម្អ income income ចំណូល independence independence ឯករាជ្យ indication indication ការចង្អុលបង្ហាញ industry industry ឧស្សាហកម្ម inflation inflation អតិផរណា information information ព័ត៌មាន initiative initiative គំនិតផ្ដួចផ្ដើម injury injury របួស insect insect សត្វល្អិត inside inside ខាងក្នុង inspection inspection ការពិនិត្យ inspector inspector អ្នកពិនិត្យ instance instance ឧទាហរណ៍ instruction instruction ការណែនាំ insurance insurance ធានារ៉ាប់រង intention intention ចេតនា interaction interaction អន្តរកម្ម interest interest ចំណាប់អារម្មណ៍ internet internet introduction introduction ការណែនាំ investment investment ការបណ្ដាក់ទុន issue issue បញ្ហា Thank you guys for watching my video from start to the end អរគុណអ្នកទាំងអស់គ្នាដែលបានមើលវីដេអូនេះពីដើមដល់ចប់ហើយក៏សូមខន្តីអភ័យទោសដែរដោយសារតែខ្ញុំអានចូលសលេងនៅផ្ទះហ្នឹងវា
នៅខាងក្រោយផ្ទះវាសបោចាបហើយនឹងគេធ្វើផ្ទះហ៎ពេលចឹងទៅវាអាចស្រូបដោយសលេងខ្លះចឹងសូមអភ័យទោសផងណាដោយសារអត់មានស្ទូឌីយោអីទេគឺថតនៅក្នុងផ្ទះនេះឯងហើយសបោចាបមែនតើពេលចឹងទៅវាមានសំឡេងរំខានអរគុណអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយបាយបាយ